ឆ្នាំនេះផងដែរខ្ញុំក៏សូមអបអរសាទរដល់ប្រជាកសិករ ដោយជាឆ្នាំកសិកម្មចំនួនអញ្ចឹងគឺធ្វើឲ្យកសិកររបស់យើងអាចរកចំណូលបានព្រោះវាមិនសំខាន់រឿងតម្លៃលក់ទេតែមួយទេវាសំខាន់ផងដែរគឺលើតម្លៃផលិតបើន័យថាវាសំខាន់តើកសិករសល់លុយប្រហែនបើផលិតផលវាថ្លៃពេកការផលិតថ្លៃលក់ថ្លៃមិនឯងក៏ដូចសល់តិចដែរអ្វីដែលសំខាន់ដោយយើង រដ្ឋាភិបាលតែទយកចិត្តទុកដាក់នៅក្នុងការដាក់ចេញគោលនយោបាយអនុគ្រោះនិងលើកទឹកចិត្តច្រើនគឺធ្វើយ៉ាងណាកាត់បន្ថយតម្លៃដើម្បីធានាការប្រកួតប្រជែងហើយរក្សាអញ្ចឹងបើសិនជាពេលដែលតម្លៃលក់បានកាន់តែច្រើនចំណូលកាន់តែច្រើនហើយតម្លៃទៀតក្នុងការផលិតរួមជាមួយនឹងការខិតខំនៅក្នុងការកាត់បន្ថយថ្លៃដឹកជញ្ជូនរបស់យើងទោះជាគិតថាអាចធ្វើឲ្យផលិតផលកសិកម្មរបស់យើងកាន់តែប្រកួតប្រជែង ហើយថែមទៅនោះគឺធ្វើឲ្យផលបានស្រង់ទៅដល់ទៅកសិករដូចខ្ញុំជឿគឺថាផលសំខាន់វាមិនមែនផលប្រមូលផ្ដុំនៅរដ្ឋាភិបាលគោលដៅអាទិភាពនៃការអភិវឌ្ឍរបស់យើងគឺធ្វើយ៉ាងណាចែកផលលាភនេះទៅដល់ដៃប្រជាពលរដ្ឋនៅក្នុងវិស័យកសិកម្មគឺដល់កសិករតែម្ដង